ឥឡូវនិយាយពីថាយើងអ្នកកាន់ពុទ្ធសាសនាការកាន់ពុទ្ធសាសនារបស់យើងសប្តាហ៍ថ្ងៃនេះគ្រាន់តែធ្លាប់ឃើញធ្លាប់ឮធ្លាប់ធ្វើតាមគ្នាតតទេតាមម៉ែតាមឪដូនតាឲ្យតាមគ្រូតាមបាអាចារ្យមកទេគិតតែឃើញយ៉ាងអត់បានសិក្សារៀនសូត្រទ្រឹស្ដីពាក្យទូលមានព្រិនបដៅពុទ្ធអត់បានរៀនទេការគោរពការកាន់ពុទ្ធសាសនាបែបនេះអត់ត្រឹមត្រូវទេញោមញាតពុទ្ធបរិស័ទអត់ត្រឹមត្រូវទេព្រោះព្រះសម្មាសម្ពុទ្ធលោកសម្ដែងប្រាប់ថាបើយើងធ្វើអីត្រូវរៀនទ្រឹស្ដីឲ្យចេះសិនភាសាបច្ចុប្បន្នគេថាទ្រឹស្ដីទ្រឹស្ដីហ្នឹងគឺមេរៀនបង្រៀនប្រាប់ពីកិច្ចការអ្វីមួយយើងធ្វើគេប្រាប់តាមរបៀបគេហៅទ្រឹស្ដីដល់យើងរៀនទ្រឹស្ដីនឹងចេះហើយបានយកមកអនុវត្តអនុវត្តគឺធ្វើដល់យើងធ្វើធ្វើតាមទ្រឹស្ដីហ្នឹងឯងពុទ្ធសាសនាថាបរិយត្តិធម៌បរិយត្តិធម៌ជាទ្រឹស្ដីហើយលោកប្រាប់ពីទានពីសិលពីសមាធិពីបញ្ញាបង្រៀនយ៉ាងទានត្រូវធ្វើម៉េចសិលត្រូវធ្វើម៉េចសមាធិត្រូវធ្វើម៉េចបញ្ញាដើម្បីរៀនទ្រឹស្ដីបរិយត្តិទ្រឹស្ដីនៃអាចារ្យសន្សំយកមកបដិបត្តិយកមកអនុវត្តពុទ្ធិកាព្រះសម្មាសម្ពុទ្ធលោកសម្ដែងតែអញ្ចឹងបើដល់ញោមញាតពុទ្ធបរិស័ទយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងអត់បានរៀនទ្រឹស្ដីអីទេគេថាធ្វើតាមតែឃើញតាមតែឮតាមម៉ែតាមឪតាមដូនតាបើប្រសង់ហ្នឹងតាមគ្រូបាអាចារ្យតតគ្នាមកបានរៀនទៀតនឹងប្រះចាកពីមេគាពុទ្ធសាសនាអត់ត្រឹមត្រូវទេសួរតែម៉េចបានអាត្មាថាអញ្ចឹងមកពីអាត្មាឃើញកម្មវិធីញោមញាតពុទ្ធបរិស័ទប្រពកម្មវិធីពុទ្ធសាសនាឃើញតែធ្វើតែអភិធិកម្មក្រៅពុទ្ធសាសនាហ្នឹងច្រើនអាត្មាមើលទៅឃើញបងប៉ុន្តែញោមញាតអ្នកធ្វើអត់ដឹងទេស្មានតែនឹងឯងពុទ្ធសាសនាហ្នឹងព្រោះយើងអត់បានរៀនអាត្មាអ្នករៀនមើលទៅឃើញអូយធ្វើនឹងអត់ត្រូវទេអញ្ចឹងបុរាណលោកថាក្រៅដៅក្នុងអកិរិយាអកប្បកិរិយារឹកពីអាការដែលយើងធ្វើកិច្ចការឲ្យទាំងអស់ហ្នឹងគេមើលឃើញអាហ្នឹងគេថាខាងក្រៅដល់គេឃើញកិរិយាខាងក្រៅយើងធ្វើគេដឹងថាយើងធ្វើត្រូវមិនត្រូវអីមកពីអំពើដែលធ្វើហ្នឹងហើយបានគេដឹងថាក្រៅដៅក្នុងឃើញខាងក្រៅយើងធ្វើខុសដឹងអខាងក្នុងគឺចិត្តយើងបញ្ញាយើងអត់ចេះអត់ដឹងអីទេអានេះអញ្ចឹងអាត្មាសូមជម្រាបអញ្ចឹងដល់អញ្ចឹងយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងគឺផលប្រយោជន៍ដែលគោរពបដិបត្តិពុទ្ធសាសនាហ្នឹងអត់បានទទួលផលប្រយោជន៍ទេព្រោះយើងធ្វើវាអត់ត្រូវអ្នកអាត្មាសូមជម្រាបអញ្ចឹងពុទ្ធសាសនាញោមញាតកាន់គោរពពុទ្ធសាសនាញោមញាតភាកច្រើនយល់ដល់ពុទ្ធសាសនានេះមានប្រយោជន៍ក្នុងខ្មោចអាហ្នឹងណាថាពុទ្ធសាសនាមានប្រយោជន៍ក្នុងខ្មោចដោយសារឃើញមនុស្សស្លាប់គេទៅនិមន្តព្រះសង្ឃឲ្យមកសូត្រធម៌ហ្នឹងស្មានសូត្រឲ្យខ្មោចទៅស្ដាប់អានឹងអត់ទេណាជាពិសេសចាស់ចាំសូវខ្វល់ដែរណែខ្វល់ពួកនិស្សិតនៃពួកបញ្ញវន្តហ្នឹងត្រូវស្ដាប់ត្រូវគិតឲ្យយល់យើងកាន់ពុទ្ធសាសនាមិនដឹងថាពុទ្ធសាសនាមានប្រយោជន៍អីខ្លះ ព្រោះយើងអនាគតទំពាំងស្នងឫស្សីយល់ទេអាចមានអនាក្រាញនៅបានទេកើតចាស់ឈឺស្លាប់នេះកំពុងតែចាស់កំពុងតែឈឺរញ៉ាយហ្នឹងបន្តិចក៏ទៅអស់ហើយតែដល់ទៅអស់ទៅយើងនឹងហើយត្រូវទទួលភារកិច្ចវេនថែរក្សាវប្បធម៌ប្រពៃណីរបស់ផជាតិយើងទាំងអស់នៅលើយើងឯងចង់មិនចង់គេថាជៀសអត់រួចទេតែដល់អ្នកមុខស្លាប់អស់ហើយទៅយកខ្មោចមកឲ្យជួយធ្វើការយ៉ាងទៀតអត់ទេអានេះសំបញ្ជាក់យ៉ាងសំស្ដាប់ធ្វើទេសនានេះបញ្យល់វិពុទ្ធសាសនាថាតេតងនឹងអីខ្លះឲ្យដឹងទាំងអស់គ្នាហ្នឹងព្រោះទាំងអស់ពីមុនមកសិតតែយល់ខុសទាំងអស់អត់ដឹងទេជាពិសេសដោយអាត្មាថាថាពុទ្ធសាសនាមានប្រយោជន៍ដល់ខ្មោចដោយសារមានមនុស្សស្លាប់ឃើញគេទៅយកប្រសង់មកសូត្រធម៌អាហ្នឹងដែលសម្គាល់ខុស។